សួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នារីករាយដែលបានវិលមកជួបគ្នាជាមួយខ្ញុំម្ដងទៀតបងប្អូនដឹងទេយប់នេះខ្ញុំមានរឿងមួយដែលប្លែកហើយរន្ធត់ជាងរឿងរាល់ដងដែលខ្ញុំធ្លាប់និទានជូនបងប្អូនស្ដាប់ទៅទៀតរឿងដែលខ្ញុំរៀបនឹងលើកយកមកនិយាយនៅពេលនេះគឺជាអាចកំបាំងនៃព្រៃកៅស៊ូដាច់ស្រយាលវាជារឿងពិតដែលធ្លាប់បានកើតឡើងហើយបានបន្សល់ទុកនូវវិបត្តិសារីក៏ដូចជាការភ័យខ្លាចដល់អ្នកភូមិរហូតមកដល់សពថ្ងៃបងប្អូនធ្លាប់ឆ្ងល់ទេថាហេតុអ្វីបានជាចាស់តែងតែហាមមិនឲ្យយើងដើរកាត់ព្រៃកៅស៊ូម្នាក់ឯងនៅពេលយប់អាធ្រាត្រតើវាគ្រាន់តែជាពីកបំភ័យឬក៏មានអ្វីមួយយ៉ាងកំពុងតែរង់ចាំយើងនៅទីនោះមែននៅក្នុងវីដេអូនេះខ្ញុំនឹងនាំបងប្អូនទៅតាមដានដំណើររឿងរបស់យុវជនម្នាក់ដែលគេមិនដែលជឿរឿងខ្មោចទាល់តែសោះរហូតដល់ថ្ងៃដែលគេបានជួបផ្ទាល់ភ្នែកហើយអ្វីដែលគេបានឃើញនោះគឺលើសពីការស្មានរបស់បងប្អូនទាំងអស់គ្នាទៅទៀតតើបងប្អូនត្រៀមខ្លួនរួចរាល់ហើយឬនៅដើម្បីចូលទៅកាន់ពិភពនៃភាពងងឹតជាមួយខ្ញុំបើត្រៀមខ្លួនរួចរាល់ហើយយើងទៅតាមដានសាច់រឿងទាំងស្រុងដូចតទៅតើបងប្អូនធ្លាប់ឮចាស់បុរាណគាត់ពោលថាពេលយប់ព្រៃមានត្រចៀកភ្នំមានភ្នែកដែរទេបងប្អូនដឹងទេថាពាក្យនេះមានន័យថាដូចម្ដេចវាមានន័យថានៅពេលដែលពន្លឺព្រះអាទិត្យលិចបាត់ទៅពិភពលោកដែលយើងធ្លាប់ស្គាល់វាលែងជារបស់យើងទៀតហើយវាជាពេលវេលារបស់ពួកគេរឿងដែលខ្ញុំរៀបនឹងនិទានជូនបងប្អូនស្ដាប់នៅពេលនេះវាកើតឡើងចំពោះយុវជនម្នាក់ឈ្មោះសក្តាជាមនុស្សសម័យថ្មីគេមិនដែលជឿរឿងអរូបយក្សសូម្បីតែបន្តិចគេជឿលើវិទ្យាសាស្ត្រគេជឿលើអ្វីដែលភ្នែកមើលឃើញប៉ុន្តែបងប្អូនដឹងទេថាពេលខ្លះវិទ្យាសាស្ត្រវាក៏រកចម្លើយមិនឃើញដែរនៅពេលដែលយើងដើរចូលទៅក្នុងទឹកដីហាមឃាត់រឿងហេតុវាកើតឡើងនៅយប់មួយដែលសក្តាត្រូវធ្វើដំណើរត្រឡប់មកពីផ្ទះមិត្តភក្តិវិញតាមផ្លូវកាត់ព្រៃកៅស៊ូដ៏ធំល្វឹងល្វើយមួយកន្លែងបងប្អូនសាកស្រមៃមើលចុះម៉ោង7:00រំលងអាធ្រាត្រមេឃខ្មៅងងឹតស្លុបគ្មានសូម្បីតែពន្លឺព្រះច័ន្ទសំឡេងម៉ូតូរបស់គេលាន់ឮរំពងពេញព្រៃស្ងាត់ជ្រងំបងប្អូនដឹងទេនៅក្នុងព្រៃជ្រៅបែបហ្នឹងបើសំឡេងម៉ូតូយើងកាន់តែឮខ្លាំងវាកាន់តែតាក់ទាញអ្វីមួយយ៉ាងឲ្យដឹងថាមានមនុស្សកំពុងតែធ្វើដំណើរឆ្លងកាត់កំពុងតែបើកសុកស្រាប់តែផាំងម៉ូតូរបស់សក្តាធ្លាយកង់ងក់គេស្ទើរតែដួលបោកក្បាលទៅនឹងថ្នល់ដីក្រហមបងប្អូនសាគិតមើលចុះបើជាបងប្អូនវិញក្នុងស្ថានភាពងងឹតឈឹងបែបហ្នឹងហើយដឹងថាភូមិនៅឆ្ងាយដល់ទៅ6គីឡូម៉ែត្រទៀតតើបងប្អូនហ៊ានដើរបន្តទេសក្តាមិនមានជំរើសគេដកទូរស័ព្ទមកបាយភីលហើយចាប់ផ្ដើមបណ្ដើរម៉ូតូយឺតបណ្ដើរមកប្រហែលជា100ម៉ែត្រសក្តាចាប់ផ្ដើមមានអារម្មណ៍ចម្លែកគេមានអារម្មណ៍ថាសីតុណ្ហភាពនៅជុំវិញខ្លួនស្រាប់តែត្រជាក់ស្រឹបត្រជាក់ដល់ឆ្អឹងខ្នងហើយអ្វីដែលធ្វើឲ្យគេចាប់ផ្ដើមព្រឺរោមនោះគឺសំឡេងចង្គ្រិតដែលធ្លាប់តែយំកង់រំពងស្រាប់តែស្ងាត់ឈឹងដោយគេចាក់ទឹកសម្លាប់បងប្អូនដឹងទេពេលដែលព្រៃស្ងាត់ជ្រងឹមបែបហ្នឹងវាមានន័យថាមានអាទេពិទេពឬវិញ្ញាណអ្វីមួយយ៉ាងដែលមានអំណាចខ្លាំងកំពុងតែនៅក្បែរនោះហើយសក្តាឈប់ដើរដើម្បីដកដង្ហើមប៉ុន្តែនៅពេលដែលគេឈប់បងប្អូនដឹងទេមានរឿងអ្វីកើតឡើងសំឡេងជើងមនុស្សដើរជន់ស្លឹកឈើស្ងួតនៅពីក្រោយខ្នងគេគ្រុចក៏ឈប់តាមដែរគេដើរវាក៏ដើរគេឈប់វាក៏ឈប់គេសាក់លបងដើរឲ្យលឿនជាងមុនសំឡេងជើងខាងក្រោយក៏ដើរដេញតាមញាប់ស្មេដែរសក្តាចាប់ផ្ដើមបែកញើសត្រជាក់ពេញខ្លួនគេព្យាយាមលួងចិត្តខ្លួនឯងថាប្រហែលជាកូនឈើបោកទង្គិតគ្នាទេដឹងគេក៏សម្រេចចិត្តញៀកភៀវទូរស័ព្ទទៅមើលខាងក្រោយបងប្អូនអីពន្លឺភៀវចេះតែចាំដើមកៅស៊ូមួយដើមចម្ងាយប្រហែល10ម៉ែត្រគេឃើញក្បាលមនុស្សម្នាក់អើតចេញពីក្រោយដើមឈើនោះយឺតក្បាលនោះគ្មានសក់ទេស្បែកមុខឡើងស្លេកដូចខ្មោចស្លាប់យូរថ្ងៃហ
ហើយអ្វីដែលធ្វើឲ្យគេរន្ធត់បំផុតគឺភ្នែករបស់វាគ្មានប្រស័យភ្នែកទេវាមានតែក្របភ្នែកពណ៌សសម្លឹងមកសក្តារួចក៏ហើបមាត់សើចជាសំឡេងសើចដែលឮចេញដូចជាសំឡេងខ្យល់កញ្ជ្រោកហេហេហេសក្តាបោះម៉ូតូចោលរត់ប្រាស់ឲ្យបងប្រហូនឲ្យគេមិនខ្វល់គីម៉ូតូទៀតទេគេរត់ចូលទៅក្នុងជួរដើមកៅស៊ូទាំងមិនដឹងទិសតំបន់បងប្អូនដឹងទេក្នុងព្រៃកៅស៊ូដើមឈើវាដូចគ្នាទាំងអស់រត់ទៅណាក៏ឃើញតែដើមឈើគេរត់ផងមើលក្រោយផងខ្លាចវាដេញតាន់ប៉ុន្តែរត់សុកគេក៏ទាក់ជើងដួលដាំដងឈួយទៅក្នុងរណ្ដៅដីមួយនៅក្នុងរណ្ដៅនោះសក្តាខំខ្ទប់មាត់មិនឲ្យបញ្ចេញសំឡេងគេញ័រតែត្រេតពេញខ្លួនគេសង្ឃឹមថាវានឹងដើរហួសទៅប៉ុន្តែមិនមែនអញ្ចឹងទេបងប្អូនស្រាប់តែមានទឹកម្យ៉ាងស្រក់មកលើថ្ងាលរបស់គេតក់គេយកទឹកជូតមើលរួចយកមកហិតវាជាក្លិនឈាមស្អុយរលួយគេងើបមុខឡើងយឺតបងប្អូនដឹងទេគេឃើញអ្វីគឺខ្មោចក្បាលត្រងោលអានេះឯងវាកំពុងតែតងនៅមេឃឈើពីលើរណ្ដៅដែលគេកំពុងតែដេកពង្រាយសក់ដែលដោះចេញពីមាត់របស់វាចុះមកក្រោមហើយភ្នែកពណ៌សរបស់វាសម្លឹងមកចំមុខសក្តាទាំងចម្ងាយមិនដល់មួយចំអាមផលវាខ្សឹបដាក់ត្រចៀកសក្តាថាឯងរកអីសក្តាស្រែកឡើងអស់សំឡេងរួចក៏សន្លប់បាត់ស្មារតីទៅព្រឹកឡើងអ្នកភូមិប្រទះឃើញសក្តាដេកសន្លប់នៅកណ្ដាលព្រៃកៅស៊ូប៉ុន្តែបងប្អូនដឹងទេអ្វីដែលប្លែកនោះគឺនៅលើកញ្ចឹងករបស់សក្តាមានស្មាមរៀមដៃខ្មៅចាមដូចគេច្របាត់យ៉ាងខ្លាំងហើយចាប់ពីថ្ងៃនោះមកសក្តាคล้ายទៅជាមនុស្សវិកលចរិតនិយាយម្នាក់ឯងសើចម្នាក់ឯងហើយពាក្យដែលគេតែងតែនិយាយរាល់ថ្ងៃនោះគឺវានៅខាងក្រោយខ្នងវានៅខាងក្រោយខ្នងបងប្អូនសាគិតមើលចោះតើខ្មោចនោះជាព្រលឹងអ្នកណាហេតុអ្វីបានជាវានៅចាំយាមក្នុងព្រៃកៅស៊ូនោះហើយតើមានអាចកំបាំងអ្វីខ្លះដែលអ្នកភូមិមិនហ៊ាននិយាយប្រាប់អ្នកក្រៅបងប្អូនចង់ដឹងពីប្រវត្តិដ៏ជូរចត់និងរន្ធត់នៃព្រៃកៅស៊ូនេះទេតើបងប្អូនហ៊ានស្ដាប់បន្តទៀតថាតើអ្នកភូមិធ្លាប់ជួបអីខ្លះនៅកន្លែងដដែលនោះចាំវគ្គក្រោយខ្ញុំនឹងទម្លាយការពិតដែលបងប្អូនមិនធ្លាប់ដឹងកុំភ្លេចតាមដានទាំងអស់គ្នាណាបងប្អូនសម្លាញ់